ះយើងនេះថាម៉េចហ៎បានរកបានរកបានមិនដឹងថនតាមតោះធំហើយយើងហាត់តាមសំណាក់វិញហ្នឹងហាត់សិនបានជួយត្រៀមហាត់សាត់អូហាត់សិនអត្រូនតាមឯងត្រូនវាយកហោកុសអាប់យាយកគាត់នេះមិនណាចាប់បានវាទេហ៎មិនមានណាចាប់បានវាមិនចាប់អរិទ្ធចាប់លំចាប់ទៀតពេកពីចង់ស្ដឹងលំទៅចាក់ដល់ចាក់ចាក់មិនឃើញ